ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះបាទនរោត្តមសីហនុគម្រប់ខួប5ឆ្នាំនៅឆ្នាំនេះត្រូវបានប្រារព្ធធ្វើឡើងដូចរៀងរាល់ឆ្នាំដែរស្ថាប័នជាតិរួមទាំងថ្នាក់ដឹកនាំកម្ពុជាព្រឹទ្ធសភារដ្ឋសភានិងរដ្ឋាភិបាលគ្រប់ក្រសួងមន្ទីរបានដាក់វេនគ្នាដើម្បីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនៅវិមានតម្កល់ព្រះបរមរូបខាងកើតវិមានឯករាជ្យនៅព្រឹកថ្ងៃទី15ខែតុលាម្សិលមិញវ៉ាសំណប់រាយការណ៍ក្រៅពីនេះនៅតាមបណ្ដាផ្លូវមហាវិថីនិងស្ថាប័នសំខាន់ៗនៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាក៏មានផងដែរការដាក់តាំងព្រះឆាយាល័ក្ខណ៍របស់ព្រះអង្គដោយមានភ្លើងពណ៌បំភ្លឺនិងតុបតែងលម្អទង់ជាតិបដាពិស្លោកនិងទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាដោយឆ្នាំមុនផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី15ខែតុលាម្សិលមិញបានសរសេរនៅលើទំព័រ Facebook ផ្លូវការរបស់លោកដោយបានរំលឹកឡើងវិញពីស្នាដៃរបស់ព្រះបរមរតនកោដ្ឋទូយ៉ាងដូចជាព្រះរាជបូរនីយកិច្ចទាមទារឯករាជ្យពីប្រទេសបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ជាដើមគណៈបកហ៊ុនស៊ិនប៉ិចនិងគណៈបកខ្មែររួបរวมជាតិនៅថ្ងៃទី14ខែតុលាក៏បានប្រារព្ធខួប5ឆ្នាំនៃការយាងសោយទីវង្គតនៃអតីតព្រះមហាក្សត្រនរោត្តមសីហនុផងដែរក្នុងនោះគណៈបករាជានិយមហ៊ុនស៊ិនប៉ិចបានរៀបចំពិធីនេះក្រោមព្រះវត្តមានរបស់ព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅឯទីតាំងបរិវេណព្រះរាជដំណាក់ក្នុងបូរីទនេបាសាក់ចំណែកឯគណៈបកខ្មែររួបរวมជាតិរបស់អតីតលោកអ្នកប៊ុនឆៃវិញក៏បានប្រារព្ធពិធីនេះនៅឯទីស្នាក់ការកណ្ដាលរបស់ខ្លួននៅឯសង្កាត់ជួយចង្វាខណ្ឌជួយចង្វារាជធានីភ្នំពេញដោយឡែកគណៈបកសង្គ្រោះជាតិដែលធ្លាប់រៀបចំពិធីគោរពវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋជារៀងរាល់ឆ្នាំនៅឆ្នាំនេះមិនបានប្រារព្ធពិធីធំដុំអ្វីនោះទេមន្ត្រីជាន់ខ្ពស់គណៈបកនេះបានអះអាងថាមន្ត្រីរបស់គណៈបកសង្គ្រោះជាតិបានគោរពព្រះវិញ្ញាណក្ខន្ធរបស់អតីតព្រះមហាក្សត្រនៅក្នុងដួងចិត្តរួចហើយនិងម្យ៉ាងគណៈបកប្រឆាំងកំពុងតែទទួលរងគំនាបនយោបាយមន្ត្រីបកក្នុងប្រទេសមានគ្នាតិចតួចនិងមន្ត្រីខ្លះបានចុះទៅកាន់មូលដ្ឋានរបស់ខ្លួនសូមបញ្ជាក់ថាព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិបានប្រសូតនៅថ្ងៃទី31ខែតុលាឆ្នាំ1922និងបានយាងសោយទីវង្គតកាលពីថ្ងៃទី15ខែតុលាឆ្នាំ2012នៅទីក្រុងប៉េកាំងប្រទេសចិនក្នុងជន្មាយុ90វស្សាអតីតព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុគឺជាអិសរាជជនលេចធ្លោបំផុតក្នុងឆាកនយោបាយកម្ពុជាក្នុងរយៈកាលប្រមាណជា7ទសវត្សរ៍កន្លងទៅអតីតព្រះមហាក្សត្រព្រះបរមរតនកោដ្ឋទ្រង់គ្រងរាជបល្ល័ង្ករហូតដល់ទៅ2លើកហើយបានដាក់រាជ2លើកទ្រង់គឺជាតួអង្គនិងជាសាក្សីដ៏ចម្បងបំផុតនៃប្រវត្តិសាស្ត្រខ្មែរសម័យទំនើបរាប់ចាប់តាំងពីកម្ពុជាស្ថិតក្រោមអាណានិគមបារាំងសម័យរុងរឿងក្រោយឯករាជ្យទំព័រខ្មៅងងឹតនៃរបបខ្មែរក្រហមរហូតដល់យុគសម័យសន្តិភាពការផ្សះផ្សាជាតិនិងការបង្កើតរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៅក្នុងទសវត្សរ៍ទី90ស្នាព្រះហស្ថរបស់ព្រះបរមរតនកោដ្ឋដែលគេមិនអាចបំភ្លេចបានមួយទៀតនោះគឺព្រះរាជបូរនីយកិច្ចទាមទារឯករាជ្យពីប្រទេសបារាំងថ្ងៃទី15ខែតុលាម្សិលមិញគឺជាគម្រប់ខួប5ឆ្នាំគត់នៃការយាងសោយទីវង្គតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋរាជរដ្ឋាភិបាលកម្ពុជានិងគណៈបណ្ឌនយោបាយមួយចំនួននៅកម្ពុជាបានរៀបចំពិធីរំលឹកព្រះវិញ្ញាណក្ខន្ធព្រះអង្គប៉ុន្តែអ្វីជាការកត់សម្គាល់ការប្រារព្ធខួប5ឆ្នាំនៃការយាងសោយទីវង្គតរបស់ព្រះបរមរតនកោដ្ឋគឺចំពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកាន់តែមានសភាពធ្ងន់ធ្ងរទៅពិសេសក្រោយពីមានការចាប់ខ្លួនប្រធានគណៈបកប្រឆាំងនិងប្រធានគណៈបកនយោបាយមួយចំនួនទៀតការនេះត្រូវបានអ្នកឃ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាលោកបណិតមាសនេះបានកត់សម្គាល់ថាអ្នកនយោបាយខ្មែររំលឹកតែពីការយាងសោយទីវង្គតរបស់ព្រះបរមរតនកោដ្ឋតែហាក់បានបំភ្លេចចោលនៅបណ្ដាំចុងក្រោយរបស់ព្រះអង្គព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋដែលបានផ្ដាំកូនចៅព្រះអង្គឲ្យរួបរวมសាមគ្គីគ្នាប្រើថាខ្មែរខ្លាំងសូមស្ដាប់ប្រសាសន៍របស់លោកបណិតមាសនេះនេះវាជាបណ្ដាំមួយដ៏មានតម្លៃបំផុតហើយខ្មែរគ្រប់រូបនឹងក៏
យើងដឹងដែរដឹងថាអ្វីដែលប្រទេសជិតខាងទីមួយយើងមកដល់ពេលនេះក៏ដោយសារតែយើងបែកបាក់គ្នាដែរហើយយើងមានការសោកស្ដាយដែរដោយសារតែអ្នកនយោបាយខ្មែរបច្ចុប្បន្នហាក់ដូចជាមើលពីអនាគតប្រទេសខ្មែរនេះស្ទុយពីអ្វីដែលជាបណ្ដាំរបស់ព្រះមហាវរៈក្សត្ររបស់យើងណាគឺយើងនៅតែបន្តការប្រកាន់គ្នាហើយហាក់ដូចជាជំរុញឲ្យមានការបែកបាក់គ្នានឹងកាន់តែខ្លួនទៅបាទលោករដ្ឋអាចផ្ដល់ជាសេណារីយ៉ូណាមួយទេសម្រាប់ដើម្បីដោះស្រាយបញ្ហាតានតឹងរវាងគណៈបកទាំងពីរនេះពេលបច្ចុប្បន្ននេះលោករដ្ឋបើសិនជានិយាយដំណោះស្រាយវាអត់ពិបាកទេព្រោះអ្វីដែលមានទៅក្នុងរដ្ឋធម្មនុញ្ញទាំងអស់ហើយគឺមានសុខសន្តិភាពពីអ្នកនយោបាយហើយធ្វើទៅមើលរដ្ឋធម្មនុញ្ញទាំងអស់ហ្នឹងហើយខ្ញុំវាពិនិត្យឡើងវិញម្ដងមួយហើយអនុវត្តឲ្យត្រូវទៅតាមអ្វីបានចែងរដ្ឋធម្មនុញ្ញខ្ញុំគិតថាតាមទីវានឹងអាចគ្រូសាមកវិញទៅហើយឲ្យគណៈការទាំងអស់ដែលបានចែងក្នុងរដ្ឋធម្មនុញ្ញនេះបំពេញតួនាទីតាមអ្វីដែលបានចែងទៅឧទាហរណ៍ដូចថាបរដ្ឋអភិបាលទៅជាហើយនឹងប្រព័ន្ធយុត្តិធម៌នោះត្រូវបំពេញតួនាទីឲ្យបានឯករាជ្យទៅនឹងអ្វីៗវានឹងអាចចំណាយការទទួលប៉ុន្តែរាល់ថ្ងៃយើងវាអត់បានទទួលនៅការរៀបចំបែបនេះបងអរគុណវាសម្រាប់ដែលបានរៀបចំប្រសាសន៍របស់លោកបណ្ឌិតមីនីលោកសខេងប្រាប់អាជ្ញាធរឲ្យត្រៀមទប់ស្កាត់ការប៉ុនប៉ងធ្វើបាតកម្មរបស់គណៈបកប្រឆាំងនេះបើតាមកាសែតក្នុងស្រុកក្រសួងមហាផ្ទៃកាលពីថ្ងៃសុក្របានបន្តអប់រំមន្ត្រីរបស់ខ្លួនដោយណែនាំអភិបាលខាត់ស្នងការខាត់និងមន្ត្រីនានាឲ្យមានការប្រុងប្រយ័ត្ននិងត្រៀមការពារមិនឲ្យមានការប៉ុនប៉ងធ្វើបាតកម្មណាមួយដែលគេសង្ស័យថានឹងកើតឡើងនៅពេលលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងត្រូវនាំយកមកចូលសវនកម្មពីបទក្បត់ជាតិនេះបើតាមការចុះផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះសូមលោកនាងរងចាំស្ដាប់បន្ថែមទៀតនៅក្នុងនីតិទស្សនៈសារព័ត៌មានរៀបចំជូនដោយវ៉ាសំណប់គណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភានៅព្រឹកថ្ងៃច័ន្ទទី16ខែតុលានេះនឹងបន្តពិភាក្សាលើវិសោធនកម្មច្បាប់ចំនួន4ដែលស្នើដោយក្រុមតំណាងរាស្ត្ររបស់គណៈបកកណ្ដាលអំណាចនេះបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកសូមជម្រាបជូនថាច្បាប់ទាំង4ដែលគ្រោងធ្វើវិសោធនកម្មអាចនឹងឈានទៅបែងចែកអាសនៈរបស់គណៈបកដែលត្រូវរំលាយទៅឲ្យគណៈបកផ្សេងខណៈដែលគណៈបកប្រឆាំងកំពុងរងបណ្ដឹងរំលាយនៅតុលាការកំពូលច្បាប់ទាំង4នោះរួមមានវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងព្រឹទ្ធសភាច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់និងវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌចាប់ពីថ្ងៃទី15ខែតុលាម្សិលមិញតទៅប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវនិងស្ពានព្រែកភ្នៅមិនតម្រូវឲ្យបង់ប្រាក់ទៀតនោះឡើយអភិបាលរាជធានីភ្នំពេញនិងរដ្ឋមន្ត្រីក្រសួងសាធារណការនៅរសៀលថ្ងៃម្សិលមិញបានចូលរួមនៅក្នុងពិធីទទួលស្ពានព្រែកភ្នៅពីក្រុមហ៊ុនអុកញ៉ាលីយ៉ុងផាត់គឺបន្ទាប់ពីប្រមុខរដ្ឋាភិបាលបានសម្រេចទិញផ្លូវនិងស្ពាននោះមកគ្រប់គ្រងវិញចាប់ពីថ្ងៃទី15ខែតុលាម្សិលមិញនេះតទៅដែរក្រុមហ៊ុនសុខាអូតាល់បានស្ម័គ្រចិត្តឈប់លក់សម្បត្តិចូលឧទ្យានជាតិព្រះមុនីវង្សបូកូនិងរមណីយដ្ឋានបូកូសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកការឈប់លក់សម្បត្តិរបស់ក្រុមហ៊ុននេះនឹងជួយសម្រួលដល់ភ្ញៀវទេសចរទាំងអស់នៅក្នុងការទៅទស្សនាតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះជាការកត់សម្គាល់ការលុបចោលការលក់សម្បត្តិត្រូវបានគេមើលឃើញថាធ្វើឡើងប្រមាណជា3សប្តាហ៍បន្ទាប់ពីក្រុមហ៊ុនសុខាកាលពីចុងខែកញ្ញាបានលុបចោលឈ្មោះសុខាឋានសួគ៌ដែលដាក់នៅខ្លោងទ្វារចូលបន្ទាប់ពីមានប្រតិកម្មយ៉ាងខ្លាំងពីមហាជននៅក្នុងសំណុំរឿងស្វែងរកអធិធិទីហ៊ានបរទេសនៅស្រុកខ្មែរដោយលោកនាងបានជ្រាបស្រាប់ហើយកម្ពុជាបានសម្រេចផ្អាកការរុករកឆ្អឹងទីហ៊ានអាមេរិកនៅកម្ពុជាប៉ុន្តែជាការកត់សម្គាល់ទន្ទឹមគ្នានេះប្រតិបត្តិការស្វែងរកអធិធិទីហ៊ានវៀតណាមនៅកម្ពុជានៅតែបន្តភាគីកម្ពុជាតំណាងឲ្យខេត្តយ៉ាងហោចណាស់7បានទៅចូលរួមចុះហត្ថលេខាលើផែនការស្វែងរកអធិធិទីហ៊ានវៀតណាមនៅកម្ពុជាជំហានទី17កាលពីថ្ងៃទី13តុលាកន្លងទៅនៅឯខេត្តតៃninhនេះបើយោងតាមគេហទំព័រអគ្គស្នងការនគរបាលជាតិអមរជនាជូនព័ត៌មានតំណាងភាគីកម្ពុជាចំនួន7ខេត្តដែលបានចុះហត្ថលេខាលើផែនការស្វែងរកអធិធិកងទ័ពវៀតណាមនៅកម្ពុជាជំហានទី17មានដូចជាខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងខេត្តប៉ៃលិនឧត្តរមានជ័យសៀមរាបកំពង់ចាមនិងខេត្តត្បូងឃ្មុំចំណែកភាគីវៀតណាមដែលចូលរួមគឺមកពីតំណាងខេត្តតៃninhសូមជម្រាបជូនថាប្រតិបត្តិការរុករកអធិធិរបស់
កងទ័ពវៀតណាមត្រូវបានធ្វើឡើងជារៀងរាល់ឆ្នាំនៅក្នុងរដូវប្រាំងសម្រាប់ជំហានទី17រដូវប្រាំងឆ្នាំ2017ដល់ឆ្នាំ2018ភាគីវៀតណាមបានផ្ដល់ថវិកា$42,000ដល់ភាគីកម្ពុជារហូតមកទល់ពេលនេះការស្រាវជ្រាវស្វែងរកអធិធាតុរបស់កងទាហានវៀតណាមនៅកម្ពុជានៅតែជួបប្រទះការលំបាកដោយសារតែកង្វះព័ត៌មាននិងការប្រែប្រួលភូមិសាស្ត្រជាដើមសូមជម្រាបជូនថានៅក្នុងឆ្នាំ2016កន្លងទៅការជីករុករកអធិធាតុជំហានទី16នៅរដូវប្រាំងតាំងពីចុងឆ្នាំ2016ដល់ឆ្នាំ2017មានអធិធាតុរបស់ទាហាននិងអ្នកស្ម័គ្រចិត្តវៀតណាមចំនួនជាង750នាក់ត្រូវបញ្ជូនត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញបើតាមរបាយការណ៍របស់គណៈកម្មាធិការពិសេសស្វែងរកអធិធាតុនៅសល់អធិធាតុរបស់ជនជាតិវៀតណាមជិត4000នាក់ទៀតនៅកម្ពុជាដែលមិនទាន់ត្រូវបានរកឃើញនៅឡើយទេកម្ពុជានិងវៀតណាមបានកំណត់គោលដៅបញ្ចប់ការស្វែងរកអធិធាតុជនជាតិវៀតណាមនៅកម្ពុជាទាំងអស់ហើយធ្វើមាតុភូមិនិវត្តន៍វិញឲ្យបានត្រឹមឆ្នាំ2020ខាងមុខជាការកត់សម្គាល់ការបន្តប្រតិបត្តិការរបស់កម្ពុជានិងវៀតណាមលើការងាររុករកអធិធាតុនៅស្រុកខ្មែរនេះធ្វើឡើងជួនចំពេលដែលកម្ពុជាសម្រេចផ្អាកការរុករកឆ្អឹងទាហានអាមេរិកនៅកម្ពុជាសហរដ្ឋអាមេរិកបានសម្ដែងការខកចិត្តចំពោះការសម្រេចនេះប៉ុន្តែប្រមុខរដ្ឋបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាការផ្អាកនេះមានលក្ខណៈបណ្ដោះអាសន្នតែប៉ុណ្ណោះបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការរុករកអាចបន្តចាប់ផ្ដើមឡើងវិញបានទៀតនៅពេលដែលអាមេរិកដកទណ្ឌកម្មទិដ្ឋាការលើមន្ត្រីការទូតជាន់ខ្ពស់របស់ខ្មែរចេញជាមុនសិនរយៈពេល9ខែឆ្នាំ2017កម្ពុជាប្រមូលផលជ័រកៅស៊ូបានចំនួនជាង 11,000 តោនកើនឡើងជាង 30,000 តោនស្មើនឹង 33% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2016ចំណែកតម្លៃកៅស៊ូគិតជាមធ្យមគឺ$1,672អាមេរិកក្នុង1តោននេះបើតាមរបាយការណ៍របស់អគ្គនាយកដ្ឋានកៅស៊ូចុះថ្ងៃទី$12សូមជម្រាបជូនថាកៅស៊ូរបស់កម្ពុជាបាននាំចេញទៅកាន់ប្រទេសចិនវៀតណាមសិង្ហបុរីនិងម៉ាឡេស៊ីនៅឆ្នាំ2016កន្លងទៅកម្ពុជានាំចេញកៅស៊ូបានជាង 14,000 តោនទទួលបានទឹកប្រាក់ជាង$180 លានអាមេរិករយៈពេល9ខែនៅឆ្នាំ2017នេះគ្រោះមហន្តរាយធម្មជាតិបានកើតឡើងចំនួន159លើកនៅ23រាជធានីខេត្តនិងបានបណ្ដាលឲ្យមនុស្សចំនួន76នាក់ស្លាប់និងរបួសចំនួន112នាក់និងមានគោក្របីងាប់ចំនួន59ក្បាលលោកញឹមវណ្ដាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងថាខេត្តចំនួន5ដែលរងគ្រោះធ្ងន់ធ្ងរជាងគេគឺខេត្តពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបនិងខេត្តកំពង់ធំខេត្តមួយចំនួននៅក្នុងប្រទេសនៅថ្ងៃទី15ខែតុលាម្សិលមិញកំពុងរងការវាយប្រហារដោយទឹកភ្លៀងដោយសារឥទ្ធិពលព្យុះទី20ឈ្មោះថា Canon បើតាមក្រសួងធនធានទឹកភ្លៀងបានគ្របដណ្ដប់លើក្រុងស្រុកមួយចំនួននៃខេត្តមណ្ឌលគិរីចំណែកផ្ទៃមេឃអ៊ូអាប់និងភ្លៀងបន្តធ្លាក់រាយប៉ាយទូទាំងខេត្តកោះកុងនិងខេត្តព្រះសីហនុខណៈនៅលើផ្ទៃសមុទ្ររលកនិងខ្យល់បោកបក់ក្នុងកម្រិតមធ្យមដោយឡែកភ្លៀងមួយមេនាល្ងាចថ្ងៃទី14ខែតុលាបានបង្កឲ្យផ្លូវមួយចំនួននៅក្នុងស្រុកបាត់ដំបងរងការជន់លិចផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីអាមេរិកនៅថ្ងៃទី15តុលាម្សិលមិញអតីតបេក្ខនារីប្រធានាធិបតីអាមេរិកបកប្រជាធិបតេយ្យលោកស្រី Hillary Clinton បានបង្ហាញទស្សនៈរបស់លោកស្រីជុំវិញការផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីអឺរ៉ុបនៅខែមីនាឆ្នាំ2019សម្រាប់លោកស្រីប្រសិនបើឡុងមិនអាចរកឃើញកិច្ចព្រមព្រៀងជាមួយសហភាពអឺរ៉ុបទេនោះអង់គ្លេសនឹងជួបភាពរំខានខ្លាំងមែនទែនយើងស្ដាប់អៀងសុកមិញពាក្យថាគ្មានកិច្ចព្រមព្រៀងគឺសំដៅយកការគ្មានកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលគ្មានភាពប្រកួតប្រជែងមានន័យថាគ្មានការសម្រួលណាមួយសម្រាប់នាំផលិតផលរបស់អង់គ្លេសចូលទីផ្សារអឺរ៉ុបដោយដែលអង់គ្លេសធ្លាប់មានក្នុងសម័យនៅជាសមាជិកសហគមន៍អឺរ៉ុបទៀតទេនេះបើតាមប្រសាសន៍របស់លោកស្រី Hillary Clinton នៅក្នុងបទសម្ភាសន៍ចុងសប្តាហ៍ជាមួយនឹងវិទ្យុទូរទស្សន៍ BBC ដែលបានអះអាងបន្ថែមទៀតថាអង់គ្លេសនឹងជួបគុណវិបត្តិដ៏ធ្ងន់ធ្ងរពីព្រោះគ្មានកិច្ចព្រមព្រៀងអង់គ្លេសនឹងត្រូវដើរតាមគន្លងច្បាប់ពាណិជ្ជកម្មពិភពលោកពលគឺត្រូវឆ្លងកាត់រនាំងពន្ធគយនិងតម្លៃហើយនៅទីបំផុតក្រុមហ៊ុនសហគ្រាសនៅអង់គ្លេសនឹងរងសម្ពាធខ្លាំងដែលជាកត្តាជំរុញឲ្យមានហានិភ័យលើកប្តូរទីតាំងប្រសិនបើដូចជាសេណារីយ៉ូដែលរៀបរាប់ខាងលើនេះមែននោះពាណិជ្ជកម្មអង់គ្លេសនឹងត្រូវរងផលរំខានគួរឲ្យព្រួយបារម្ភមែនទែន
ហេតុអ្វីបានជាលោកស្រីអតីតបេក្ខនារីប្រធានាធិបតីអាមេរិកនឹកឃើញចាប់អារម្មណ៍អំពីផលវិបាកនៃការដើរចេញពីអឺរ៉ុបរបស់អង់គ្លេសតាមការពិតលោកស្រីចង់ឌឺដងឲ្យលោកត្រាំស្ដីអំពីការផ្ដោះប្ដូរពាណិជ្ជកម្មសេរីនៅអាមេរិកខាងជើងម្យ៉ាងវិញទៀតកិច្ចចរចារបស់អង់គ្លេសនិងអឺរ៉ុបនាពេលនេះបានឈានចូលដល់វគ្គទី5ហើយតែហាក់ដូចជាគ្មានផ្ដល់ផ្លែផ្កាអ្វីសោះតំណាងអឺរ៉ុបបានធ្ងន់ធ្ងរអំពីការជាប់គាំងគួរឲ្យព្រួយបារម្ភស្ដីអំពីការបង់ប្រាក់សំណងហិរញ្ញវត្ថុរបស់អង់គ្លេសមកលើសហគមន៍អឺរ៉ុបដែលបានចាត់ទុកប្រធានបទនេះជាស្នូលត្រូវដោះស្រាយជាអាទិភាពសិនមុននឹងឈានដល់ការចរចាស្ដីអំពីទំនាក់ទំនងពាណិជ្ជកម្មរវាងក្រុងឡុងនិងអឺរ៉ុបនាពេលអនាគតហើយពេលវេលាកាន់តែខូចខ្លាំងក៏ប៉ុន្តែអឺរ៉ុបខ្លួនឯងទំនងជាសម្រាប់ចិត្តចាប់ផ្ដើមរៀបចំពិភាក្សាផ្ទៃក្នុងជុំវិញបញ្ហានេះហើយនៅក្នុងជំនួបកំពូលអឺរ៉ុបថ្ងៃប្រហ័សនិងសុក្រសប្តាហ៍ខាងមុខនៅក្នុងប្រទេសហ្វីលីពីនកងទ័ពបានប្រកាសឲ្យដឹងនៅថ្ងៃអាទិត្យទី15តុលាម្សិលមិញថាប្រតិបត្តិការសឹកដែលបានចាប់ផ្ដើមតាំងពីថ្ងៃទី23ឧសភាដើម្បីរំដោះក្រុងម៉ារាវីពីកណ្ដាប់ដៃពួកជីហាតបានបណ្ដាលឲ្យមានមនុស្សស្លាប់ជាង 1000 នាក់ជាថ្មីម្ដងទៀតសេចក្តីប្រកាសរបស់កងទ័ពបានកំណត់យកថ្ងៃអាទិត្យទី15តុលាជាថ្ងៃចុងក្រោយដើម្បីគាស់រំលីងពួកជីហាតទាំងអស់ចេញពីម៉ារាវីដែលជាក្រុងប្រជុំជនទី4របស់ហ្វីលីពីនស្ថិតនៅប៉ែកខាងត្បូងប្រទេសគួយគុនធីរ៉ារីកាតាំងពីកងទ័ពហ្វីលីពីនបានផ្ដើមយុទ្ធនាការសឹកដើម្បីរំដោះក្រុងម៉ារាវីចេញពីកណ្ដាប់ដៃពួកជីហាតក្នុងថ្ងៃទី23ឧសភាមកនេះមិនមែនជាលើកទី1ទេដែលកងទ័ពហ្វីលីពីនបានបង្ខំចិត្តកំណត់យកថ្ងៃនេះឬថ្ងៃនោះដើម្បីបិទបញ្ចប់យុទ្ធនាការរបស់ខ្លួនតែទីបំផុតការកំណត់នោះតែងតែបានពន្យាពេលម្ដងជា2ដងដោយសារតែពិបាកទប់ទល់នឹងការបដិញ្ញាចិត្តនិងការតស៊ូយ៉ាងស្វិតស្វាញមិនរាថយរបស់ពួកជីហាតទោះបីជាប្រជាជនភាគច្រើនបានចាក់ចេញពីក្រុងម៉ារាវីក៏ដោយក៏កងទ័ពនៅមិនទាន់អាចចូលទៅបោះទីតាំងកាន់កាប់ទាំងស្រុងបានដែរនៅថ្ងៃអាទិត្យនេះទ័ពអាកាសនិងទ័ពថ្មើរជើងបានបន្តយុទ្ធនាការរបស់ខ្លួនដោយសង្ឃឹមថាជាថ្ងៃចុងក្រោយដើម្បីរំដោះក្រុងម៉ារាវីទាំងស្រុងពីកណ្ដាប់ដៃពួកជីហាតលោកឧត្តមសេនីយ៍រ៉ូមេអូ វ៉ានឺបានថ្លែងប្រាប់អ្នកកាសែតថាប្រតិបត្តិការសឹកតាំងពីថ្ងៃទី23ឧសភាមកដល់ពេលនេះបានបណ្ដាលឲ្យស្លាប់ពួកជីហាត822នាក់ទាហាននិងប៉ូលីសចំនួន162នាក់និងជនស៊ីវិលចំនួន47នាក់លោករ៉ូមេអូបានបន្ថែមថាប្រតិបត្តិការសឹកនាថ្ងៃសៅរ៍ម្សិលមិញបានបណ្ដាលឲ្យរបួសទាហានចំនួន20នាក់តាមឧត្តមសេនីយ៍រ៉ូមេអូដដែលមានសកម្មជនចំនួន40នាក់កំពុងបន្តលាក់ខ្លួននិងមានជនស៊ីវិលប្រមាណជា100នាក់កំពុងស្ថិតក្នុងតំបន់គ្រប់គ្រងដោយពួកជីហាតដែលក្នុងនោះក៏មានចំណាប់ខ្មាំងរួមទាំងក្រុមគ្រួសាររបស់ពួកជីហាតផងដែរនៅសប្តាហ៍កន្លងទៅមេបញ្ជាការកងទ័ពហ្វីលីពីនបានអះអាងថាយុទ្ធនាការគាស់រំលើងពួកជីហាតទាំងស្រុងចេញពីក្រុងម៉ារាវីត្រូវចប់ក្នុងថ្ងៃទី15តុលានេះចំណែកលោកប្រធានាធិបតីឌុយតាតេបានបញ្ជាក់នាថ្ងៃសុក្រទី13តុលាថាយុទ្ធនាការនៅម៉ារាវីជិតឈានដល់ទីបញ្ចប់ហើយនៅថ្ងៃអាទិត្យទី15តុលាថ្នាក់ដឹកនាំក្នុងស្រុកមួយនៃប្រទេសបង់ក្លាដេសបានប្រកាសឲ្យដឹងពីការពង្រឹងសន្តិសុខនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសឥណ្ឌានៅប៉ែកខាងលិចគោលដៅគឺដើម្បីទប់ស្កាត់លំហូរជាយថាហេតុនៃជនជាតិភាគតិចរូហិញយ៉ាពីប្រទេសឥណ្ឌាដែលបានប្រកាសឲ្យដឹងនាខែសីហាកន្លងទៅថ្មីនេះថាខ្លួនត្រៀមខ្លួននឹងបញ្ជូនពួករូហិញយ៉ាទាំងអស់ទៅកាន់ប្រទេសបង់ក្លាដេសបូកទាំងពួករូហិញយ៉ាដែលឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនទើបបានចុះឈ្មោះទទួលស្គាល់ជាជនភៀសខ្លួនផងយីសាប់គួយគុនធាតាការដើរល្បាតនិងវិធានការរឹតបន្តឹងសន្តិសុខរបស់រដ្ឋអំណាចបង់ក្លាដេសបានធ្វើឡើងនៅតាមបណ្ដោយព្រំដែនជាមួយរដ្ឋឥណ្ឌាស្ថិតភាគឥសានហើយឆ្មាំព្រំដែនបានទទួលបញ្ជាឲ្យចាប់បញ្ជូនពួករូហិញយ៉ាចូលក្នុងទឹកដីឥណ្ឌាវិញបើពួកនេះហ៊ានឆ្លងកាត់ខ្សែព្រំដែនរស្រីឯកហាគីមមេបញ្ជាការឆ្មាំព្រំដែនបង់ក្លាដេសប្រចាំតំបន់មួយបានបញ្ជាក់ប្រាប់ AFP ថាមានជនជាតិភាគតិចរូហិញយ៉ាជាច្រើនអ្នកកំពុងប្រមូលផ្ដុំគ្នានៅត្រើយម្ខាងនៃទន្លេដែលខណ្ឌចែកប្រទេសឥណ្ឌានិងបង់ក្លាដេសនឹងថាពួកគេតែងតែព្យាយាមចង់ឆ្លងដែនទៅជួបជុំក្រុមគ្រួសាររបស់គេនៅក្នុងទឹកដីបង់ក្លាដេសតាមតួលេខផ្លូវការមានជនជាតិភាគតិចរូហិញយ៉ាចំនួន 16,000 នាក់កំពុងរស់នៅលើទឹកដីឥណ្ឌាតែតួលេខក្រៅផ្លូវការឲ្យដឹងថាមានរហូតដល់ទៅ 40,000 នាក់ឯណោះ
ในขนมคายใส่ห้ากระลองเตยทำไมนี้รัฐอำนาจยันเดียได้เลิกหัดพอลสนในซบบานประกายดังท่าคล้วนเตรียมจับบรรจุนปุโรหินยาแต่งอ้อได้กระปงเมียนวัตถุเมียนเลือตึกได้ยันเดียแต่การปองกระเดสวิญรอบแตงปุโรหินยาดาวดอมสนองการสหประชาชาติตัวบรรทุกจนเพียคล้วนจอดชั่วโมงตัวสกอร์เจจนเพียคล้วนผ่องได้ตรงเวอร์บอกกรงยูดาลิกันเนาะปานตัวร่องการิคนติเตียนอย่างจะได้ปีสำนักกรมองกากาเปียสัตมนุษย์ในทางอันเดียชมามปรุงได้เหมือนเนี้ยได้มันโปรมาเจนชั่วโมงทรอบบานมาเจ้าปราบไอเปธาปุโรหินยาในบองหลาได้ขอบานเพียเยี่ยมฉลองแดนเตือนเดียนึ่งได้กรมเนี่ยระบาดตามปรุงแดนจับประโกลแต่อ้อยปลีแต่จับปีเป็นในต่อเตอคือเตาจับบรรจุนโปเกอ้อยตลอดเตอบ้องกระเดสวิงในข้างบ้องกระเดสอันเนาะเนี่ยตัวเขาเตยชมามปรุงได้มาเนี่ยบานอ่างทาเนี่ยส่งเนี่ยพุ่มบานโจร่วมสหการจมวยกองละมาดหนึ่งชมามปรุงได้ตามใบตบสกัดการรถฉลองได้ระบอบปุโรหินยาปีประเทศอินเดียสมจุดเรียบจูนถาสับทั้งไงเมียนจนเจียดเกิดแต่โรหินยารถปีภูมิเมียเจียงกันลาเลียนเนี่ยกำปงโจรเก้าเลือตึกในบองกระเดสแต่รัฐาภิบาลที่ของดากาเมียนกาสเตสเตอร์ตัวบรรทานเตี้ยโดยซาแต่ประชมหนึ่งปัญหารู้สึกทัวในไงอัตตีดับรามตลามาสลมิงประชีจุนโอตรีประมาณจีประมวยเลียนบูนสายเนตรบานกีอันจืดเอาโจร่วมวัชราสพีมุนกาลกำนัดดับใบจืนรึดดำนางเรียนึ่งโปรมุกรัฐาภิบาลใหม่รูปนิยรัฐมนตรีทำไมได้จีมันรู้ปีกาบังการรัฐาภิบาลใหม่ได้เตยจืนรึดคณะปะมวยฟื้นจีได้กูคณะปะอาเพรนิยมก็ปงนอมมุกคณะปะสดามนิยมจูนึ่งคณะปะสังคมประชีตปไตยเนื้อขนมกาบัชนานีวิทยุบารัง RFI พนมปิง92 เมกะเฮิรตซ์ซิมรีบ92 เมกะเฮิรตซ์บัดดำบองกรุงประเทศนุหนึ่งกำปงจาม94.5 เมกะเฮิรตซ์ลูกในสตาร์จิติมิตรชีบันโตแต่ที่นี่ลูกเนี่ยในน้ำมันสตาร์ดำบงคือชีในตีปฏิกากัมพูชีประจำไงในไงนิวาสำหรับเลือกลางอัมพีคูปรามชน้ำในการซอยที่บังคุดเปรียโนรดามเซนุเนี่ยนโยบายรวมเล็กปีกาเยี่ยงซอยที่บังคุดตายพลิกมันดามเปรียองกลายมาคือชีในตีตุสนาปฏิกาปีพบลูกได้เรียกจำได้โคลินดาวิดได้เลือกลางอัมพีที่เวียคริสตอฟโคลอมกองพุ่งสัตว์ในครองพีจำลองจำได้บรรทมพีคือชีในตีตุสนาซาราโฟร์มินเรียกจำจุดได้วาสำนับจงมันจับในการวิธีโฟร์มินลูกเนี่ยนี่นมาสตับเนี่ยตีบอดเดียวการเรียกจำได้อันเนวันได้ในยี่อัมพีจ่าเฉาะกับโบตามเพลย์บังกอกาเพย์คลาสดาวฟูรวัดดอยซาอาสลับระบุนึ่งออกตรอบสมบัติព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃទី15ខែតុលាឆ្នាំ2012 15តុលាឆ្នាំ2017នេះគឺជាខួប5ឆ្នាំគត់នៃការយាងសោយទីបង្គត់របស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋរដ្ឋាភិបាលកម្ពុជានិងគណៈបកនយោបាយមួយចំនួនបានរៀបចំពិធីរំលឹកព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គប៉ុន្តែអ្វីជាការកត់សម្គាល់ការប្រារព្ធខួប5ឆ្នាំនៃការយាងសោយទីបង្គត់របស់ព្រះបរមរតនកោដ្ឋគឺចំពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកាន់តែមានសភាពធ្ងន់ធ្ងរទៅពិសេសក្រោយពីមានការចាប់ខ្លួនប្រធានគណៈបកប្រឆាំងនិងប្រធានគណៈបកនយោបាយមួយចំនួនទៀតការនេះត្រូវបានអ្នកខ្លំមើលស្ថានភាពនយោបាយនៅកម្ពុជាកត់សម្គាល់ថាអ្នកនយោបាយខ្មែររំលឹកតាពីការយាងសោយទីបង្គត់របស់ព្រះបរមរតនកោដ្ឋតែហាក់បានបំភ្លេចចោលនៅបណ្ដាំចុងក្រោយរបស់ព្រះអង្គតើអ្វីទៅជាបណ្ដាំរបស់ព្រះបរមរតនកោដ្ឋសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណតសម្រាប់ព្រះរាជបន្ទូលចំនួន2របស់ព្រះករុណាព្រះបរមរតនកោដ្ឋតាំងពីឆ្នាំ1962ដល់ឆ្នាំ2011ត្រូវបានគេយកមកឆ្លាក់នៅលើផ្ទាំងថ្មម៉ាបដ៏ធំមួយស្ថិតនៅលើសួនច្បារមុខព្រះបរមរាជវាំងដើម្បីទុកជូនប្រជាជនរបស់ព្រះអង្គបានអាននៅក្នុងសម្រងព្រះរាជបន្ទូលរបស់ព្រះអង្គចុងក្រោយព្រះអង្គបានអំពាវនាវសូមឲ្យបងប្អូនប្រជារាស្ត្រកូនចៅចៅទួតចៅលួតរបស់ព្រះអង្គសាមគ្គីគ្នាជាធ្លុងមួយរួមរស់ជាមួយគ្នាពួតដៃគ្នាកសាងជាតិដើម្បីកម្ពុជាប្រឆាចជាដាច់ខាតពីភាពទន់ខ្សោយដើម្បីឈានទៅកាន់ភាពរុងរឿងនៅក្នុងពិភពលោកទាំងនេះដើម្បីបង្ហាញដល់ពិភពលោកថាកម្ពុជារួមរងគ្នាល្អណាស់ក្នុងសន្តិភាពឯករាជ្យកសាងជាតិគ្មានឈប់ឈរប៉ុន្តែងាកមកមើលគណតិស័កនៃពេលបច្ចុប្បន្ននេះវិញអ្នកនយោបាយខ្មែរពីរក្រុមហាក់មិនបានចាប់អារម្មណ៍នៅបណ្ដាំរបស់ទ្រង់នោះទេលោកបណ្ឌិតមីនី
នេះវាជាបណ្ដាំមួយដែលមានតម្លៃបំផុតហើយខ្មែរគ្រប់រូបនឹងក៏យើងដឹងដែរថាអ្វីដែលប្រទេសជិតខាងទីមួយនិយាយមកដល់ពេលនេះក៏ដោយសារតែយើងបែកបាក់គ្នាដែរហើយយើងមានការដោះស្រាយដែរដោយសារតែអ្នកនយោបាយខ្មែរបច្ចុប្បន្នហាក់ដូចជាមើលពីអនាគតប្រទេសខ្មែរនេះផ្ទុយពីអ្វីដែលជាបណ្ដាំរបស់ព្រះមហាវរៈក្សត្ររបស់យើងទេណាគឺយើងនៅតែបន្តការប្រកាន់គ្នាហើយហាក់ដូចជាជំរុញឲ្យមានការបែកបាក់គ្នានឹងកាន់តែខ្លួនទៅបាទលោកផៃសិផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអ្វីដែលយើងកំពុងតែជួបឧបសគ្គលើកទី2ហើយឧបសគ្គឆ្នាំ1993ដែលយើងមាននាយករដ្ឋមន្ត្រីដល់ទីក្រុមស្ថាបនិកសម្រាប់តែប្រមាណចោតហើយព្រះអង្គមុននឹងនិយាយការចេញយើងទៅនឹងលោកបានប្រាប់ពីសន្តិភាពនៅពេលដែលពាក្យសន្តិភាពហ្នឹងមិនមែនជាកាតព្វកិច្ចរបស់គណៈបកប្រជាជនតែម្នាក់ឯងទីតែបកគ្នាតែយើងទៅគោរពនៅពេលបបនយោបាយមួយឈរទៅលើសេរីពហុបកតែបានចាញ់ក្នុងរដ្ឋធម្មនុញ្ញហើយគណៈបកប្រជាជនទៅការវិសភាប្រមាថអ្នកនេះតាំងពីអាចងបកទីចំណុចទី1ចំណុចទី2គណៈតាមសេចក្តីចិត្តនៅក្នុងសភាហ្នឹងមិនដែលអនុវត្តទៅតាមរូបបណ្ដាទេរហូតដល់អ្នកនេះតែមកស្ដាប់ក្នុងការចូលទៅអង្គុយក្នុងការបើកទឹកមកតៅរបស់សភាគឺថាអ្វីដែលគេមិនគេស្ដាប់បង្គាប់បណ្ដាំរបស់ព្រះមហាក្សត្រទេគេស្ដាប់តែការបង្គាប់របស់ទេដូច្នេះអានេះជាកលៈថ្មីមួយទៀតបង្គាប់ប្រវត្តិសាស្ត្រថ្មីមួយទៀតដែលប្រជាពលរដ្ឋខំប្រឹងប្រែងណាស់ដើម្បីអ្វីគឺដើម្បីការពារសន្តិភាពការពារឯកសន្តិភាពនិងការពារអ្វីទៅដែលពីពលភាពរក្សាការអភិវឌ្ឍនឹងឲ្យបានជាវិជាសម្រាប់កម្ពុជានេះឯងលោកកឹមសុភិរិទ្ធតំណាងរាជគណៈបក្សសង្គ្រោះជាតិខ្ញុំគិតថាគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់គោលជំហររូបរួមគឺចាំខ្មែររូបរួមគឺចាំខ្មែរគោលនិយាយគ្នាសន្តិភាពឯកភាពគ្នារូបរួមគ្នាដើម្បីធ្វើកិច្ចការដើម្បីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់យកជំហរបែបហ្នឹងចឹងពួកយើងអាចបានទៅធ្វើអីគណៈបក្សណាមួយទេណាការតិចទៀនការនិយាយជាពាក្យសម្ដីក្នុងនាមយើងជាអ្នកនយោបាយក្នុងនាមជាគណៈបកប្រឆាំងដែលមានប្រជាពលរដ្ឋពាក់កណ្ដាលប្រទេសគ្រប់គ្រងនឹងជារឿងធម្មតានៅក្នុងដំណើរការប្រជាធិបតេយ្យដើម្បីធ្វើម៉េចឲ្យការអភិវឌ្ឍនឹងវាប្រព្រឹត្តទៅបានដល់ផលប្រយោជន៍ជាតិទាំងស្រុងលោកផៃសិផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីទី1គណៈបព្វជិជនខ្លួនឯងយើងតែងតែគោរពឥតខ្ចោះតាមហើយអ្វីដែលជាប្រចាំតាមអ្វីដែលតាមចែងនៅក្នុងច្បាប់តាមចែងនៅក្នុងរដ្ឋធម្មនុញ្ញយើងធ្វើតាមរបស់យើងហើយនៅក្នុងកថាបទនៃគណៈបព្វកណ្ដាលអំណាចយើងតែធ្វើឲ្យមានការប្រព្រឹត្តទៅដោយប្រសិទ្ធភាពហើយនឹងទៅតាមអ្វីដែលបានចែងទៅដល់តែច្បាប់របស់យើងលោកបណ្ឌិតវិនីខ្ញុំមិនមានខំដឹងអីទៅលើអាដាមផៃសិផានទេព្រោះនេះជាធម្មតាទេគណៈបកនយោបាយឬក៏រដ្ឋាភិបាលទីទៅតែឆ្លើយការពារនៅអ្វីដែលជាឧត្តមប្រយោជន៍របស់គណៈបករបស់គេណាក៏ប៉ុន្តែសម្រាប់ជានៅក្នុងស្ថានភាពនេះដែលខ្ញុំជម្រាបជូនមិនថាវាចែកឲ្យតាក់រវាងគណៈបកហើយនិងរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលត្រូវមានទួនាទីមួយកាលណាគណៈបកណាក៏ដោយដែលពាក់អាវទួជាអ្នករដ្ឋាភិបាលជារដ្ឋាភិបាលគឺមានទួនាទីមួយក្នុងការដើរតាមអីដែលជាបន្ទាត់បញ្ជាក់ពីរដ្ឋធម្មនុញ្ញអញ្ចឹងបើមិនជាមានទំនាស់បែបណាមួយនោះរដ្ឋាភិបាលត្រូវតែចេញមុខដើម្បីទទួលខុសត្រូវក្នុងការសម្របសម្រួលកុំឲ្យបញ្ហានេះកើតឡើងក៏ប៉ុន្តែនៅស្រុកយើងនៅពេលដែលមានបញ្ហាកើតឡើងខ្ញុំឃើញថារដ្ឋាភិបាលច្រើនតែបណ្ដោយឲ្យគណៈបកទាំងពីរហ្នឹងគឺបន្តចោលតុំភ្លើងទៅវិញទៅមកទៅហើយចូលតាំងជើងមកខាងម្នាក់ដល់ចឹងទៅវាធ្វើឲ្យបង្លើតុល្យភាពនៃអំណាចរបស់គណៈបកដែលនៅក្នុងជួររដ្ឋាភិបាលបាទនេះជារឿងមួយដែលយើងឃើញថាថ្ងៃនេះលោកជាបញ្ចិនអ្នកនាំពាក្យគណៈបកហ៊ុនស៊ិនប៉ិចអត់ទេប៉ុន្តែពេចមានបងនៅកំភ្លើនោះមានបន្ទូលអានោះតែលោកនៅចាំបាននៅដូចជាខ្ញុំចាំលោកមានបន្ទូលថារេសរេទៅដូចជាខែ11ថ្ងៃទី23ខែ11ឆ្នាំ2000ប្រហែល2003ណាដែលលោកស៊ីស្វទៅតកូនណាលោកមានអង្គការចុងក្រោយសូមឲ្យខ្មែររួបរวมគ្នាដើម្បីឲ្យដូចជាកម្លាំងជាតិមួយរឹងមាំនេះលោកមានបន្ទូលហើយចឹងបានថាលោកមានបន្ទូលហើយលោកថាតកូនណាពេលនោះមានបន្ទូលហើយលោកងាកប្រកាសលោក
មកតបសម្ដេចកំពែដូច្នេះសម្ដេចកំពែមានទូនាទីមួយប្រមាថប្រមូលអ្នករាជានិយមអ្នកជាតិនិយមអ្នកសាធារណនិយមហ្នឹងដើម្បីឲ្យវានៅក្នុងចំក្រមភ្លុំតែមួយទៅណាដើម្បីយើងមានឱកាសនឹងទៅបម្រើជាតិនៅពេលណាទៀតយើងដឹងទេអាហ្នឹងបើសិនជាយើងនិយាយដំណោះស្រាយវាអត់ពិបាកទីដោយអ្វីដែលមានទៅក្នុងរដ្ឋាភិបាលទាំងអស់ហើយគឺជាមានសុខសន្តិភាពពីអ្នកនយោបាយហើយវិលទៅមើលរដ្ឋធម្មនុញ្ញទាំងអស់ហ្នឹងហើយខ្ញុំវាពិនិត្យឡើងវិញម្ដងមួយហើយអនុវត្តឲ្យទៅតាមអ្វីបានចែងរដ្ឋធម្មនុញ្ញខ្ញុំគិតថាតាមទីវានឹងអាចគ្រូសាលមកវិញទៅបាទហើយឲ្យជំនការទាំងអស់ដែលបានចែងក្នុងរដ្ឋធម្មនុញ្ញនេះក៏ពេញជួននាទីតាមអ្វីដែលបានចែងទៅឧទាហរណ៍ដូចថារដ្ឋាភិបាលសភាហើយនឹងប្រព័ន្ធយុត្តិធម៌នោះត្រូវបំពេញជួននាទីឲ្យបានឯករាជ្យទៅនឹងអ្វីៗវានឹងអាចដំណើរការទទួលប៉ុន្តែរាល់ថ្ងៃយើងវាអត់បានទទួលនៅការរៀបចំបែបនេះលោកកឹមសុភិរិទ្ធតំណាងរាជគណៈបក្សសង្គ្រោះជាតិដូចតែយើងបានប្រកាន់យកពីខាងដើមទៅមកចឹងហើយនៅតែចងចាំនៅពេលបណ្ដាំរបស់ព្រះអង្គចំពោះអ្នកនយោបាយខ្មែរទាំងអស់ពីព្រោះព្រះអង្គមានចក្រតីសម្មិចឲ្យអ្នកនយោបាយខ្មែរទាំងអស់ចេះរួមគ្នាគណៈខ្មែរដាច់បាក់គ្នាគឺខ្មែរនឹងខ្សោយហើយខ្មែរនឹងត្រូវបានគេកេងប្រវ័ញ្ចផលប្រយោជន៍គេពុះជ្រែកហើយចឹងព្រះអង្គតែមានចក្រតីសម្មិចឲ្យខ្មែរគ្រប់មាននឹងការទាំងអស់ចេះរួមគ្នាហើយគណៈបក្សសង្គ្រោះជាតិរួមទាំងលោកខ្ញុំនៅតែចងចាំបរិបទបណ្ដាំព្រះអង្គរហូតមកទល់ថ្ងៃនេះឲ្យទៅថ្ងៃអនាគតរហូតដល់ជីវិតចុងក្រោយលោកផៃសុផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីចំពោះឯកនៅពិសេសរបស់គណៈបក7ទៅតាមតែលក្ខណៈដែលជាប្រវត្តិកន្លងមកគឺសម្ដេចចក្រមហាសាស្ត្រជួនសែនលោកបានផ្ដល់ឱកាសដល់គណៈបកសម្ពោធជាតិម្ដងរួចទៅហើយនៅតាមគោលការណ៍នៃបព្វធម៌វិជាជាតិសាសនានេះឯងនៅក្នុងជួររាជរដ្ឋាភិបាលឧបសិទ្ធមួយចំនួនដែលសម្ដេចបានផ្ដល់ឲ្យទៅគណៈបកនៅក្រៅអំណាចហ្នឹងគឺគណៈបកទីសង្គ្រោះជាតិគឺឲ្យតាមសមាជិកមានពុទ្ធសិទ្ធិទទួលបានទេពុទ្ធសិទ្ធិជាទីកិច្ចដែរដូចជានយោបាយជាសាជាមួយនឹងសម្ដេចចក្រមហាសាស្ត្រជួនសែនក្នុងនេះជាសមាជិកនេះជាមួយនឹងនាយករដ្ឋមន្ត្រីឯនៅក្នុងស្ថាប័នសភាគឺអាយដាមគឹមសិក្ខាចំណងនោះគឺទទួលបានអនុប្រធានសភាក៏ដូចជាការងាររដ្ឋជាតិនេះជានៅក្នុងជួរសាស្ត្រជាតិទីសម្ដេចសព្វវិបត្តិហើយនៅក្នុងលក្ខណៈជាគ្រួសារសម្ដេចបានទទួលជប់លៀនភោជនីយរវាងគ្រួសារនិងគ្រួសាររួចទៅហើយគឺជាវៀនគ្រួសាររបស់សម្ដេចចក្រមហាសាស្ត្រជួនសែនជាមួយក្រុមគ្រួសារដែលកៅចំណងនោះគឺអាដាមសាមស៊ីតាមតែបានមកជប់ក្រោយមកអាដាមសាមស៊ីจะមានលក្ខណៈនៅក្នុងយុទ្ធសាស្ត្រជាធាននោះបានប្រើប្រាស់គេថាសម្ដេចនឹងជាដែលជាមេចៅជាអ្នកបច្ចាដូចកតាពីដូចនេះហើយខ្ញុំជឿថាការផ្សព្វផ្សាយតាមអ្វីដែលតាមជាលទ្ធិនយោបាយมันអាចផ្សព្វផ្សាយបានទេគឺអ្វីដែលយើងត្រូវធ្វើគឺអនុវត្តច្បាប់ប្រកបតែមួយដើម្បីរក្សាត្រឡប់មកវិញនៅសម្រាប់ស្របនយោបាយគ្រប់រដ្ឋធម្មនុញ្ញគ្រប់ស្ថាប័នរដ្ឋហើយនឹងគ្រប់នៅឆន្ទៈរបស់ប្រជាជនលោកសង្ឃីរីប្រធានគណៈបកខ្មែររួមរួមជាតិបាទសម្រាប់ខ្ញុំមើលឃើញថាតាមបណ្ដាំអង្គការរបស់រតនកោតហ្នឹងតែងតែថាឲ្យខ្មែររួបរวมគ្នាដើម្បីដែលអភិវឌ្ឍប្រទេសជាតិហើយរួបរวมគ្នាឲ្យដែលមានកម្លាំងដើម្បីទប់ទល់នឹងជនបរទេសណាដែលឈ្លានពានដូច្នេះគឺថាបើខ្មែរយើងមិនរួបរวมគ្នាមិនដែលធ្វើការរួមគ្នាបានទេចាតែបីបាក់គ្នាអានឹងវាជាភាពទន់ខ្សោយមួយសម្រាប់ប្រទេសជាតិយើងព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរដ្ឋនកោដ្ឋបានយាងសោយទីបង្គត់កាលពីថ្ងៃទី15តុលាឆ្នាំ2012ក្នុងព្រះជន្មាយុ90ព្រះវស្សានៅឯទីក្រុងប៉េកាំងប្រទេសចិនដោយសារព្រះជរាភាថ្ងៃទី15តុលាឆ្នាំ2017នេះគឺជាខួប5ឆ្នាំគត់នៃការយាងសោយទីបង្គត់របស់ព្រះអង្គហើយដែលរាជរដ្ឋាភិបាលកម្ពុជានិងអ្នកនយោបាយខ្មែរមួយចំនួនបានរៀបចំប្រារព្ធពិធីរំលឹកព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គតែមិនបានរំលឹកអំពីបណ្ដាំចុងក្រោយរបស់ព្រះអង្គនោះទេបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr
កម្មវិធីនេះសហការឧបត្ថម្ភដោយ Camp Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារ បំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Camp Probiotic ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូលេងកាហ្វេដោយម៉ាស៊ីន Probat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 010 816 222 និង 011 816 222 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជួល LOLC គំនិតរីកចម្រើនសាលារៀនអន្តរជាតិអាមេរិក AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបដិសនកាលឆ្នាំសិក្សាថ្មី 2017-2018 ចូលរៀនថ្ងៃទី17 ខែតុលាឆ្នាំ 2017 និងម៉ាស៊ីនទឹកក្តៅ Marine ជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍ពិភពលោកសម្រាប់ឆ្នាំ 2017 នេះនៅសហរដ្ឋអាមេរិកទិវា Christopher Columbus ត្រូវបានប្រារព្ធការពីថ្ងៃច័ន្ទទី 9 តុលាកន្លងទៅនេះជារៀងរាល់ឆ្នាំទីក្រុង New York តែងរៀបចំក្បួនដង្ហែយ៉ាងអធិកអធមដើម្បីប្រារព្ធទិវាបុណ្យនេះទន្ទឹមគ្នានេះផងតែទិវានេះក៏កំពុងទទួលរងការរិះគន់យ៉ាងខ្លាំងនិងកំពុងក្លាយជាប្រធានបទដ៏រសើបបំផុតជុំវិញប្រវត្តិសាស្ត្ររបស់អាមេរិកតើមូលហេតុអ្វីបានជាមានចលនាប្រឆាំងទិវា Christopher Columbus នេះយើងស្ដាប់បូលីនដាវីតដូចតទៅ Columbus Day ឬប្រែមកថាទិវា Christopher Columbus ត្រូវបានគេចាត់ទុកថាជាថ្ងៃបុណ្យឈប់សម្រាកទូទាំងប្រទេសនៅសហរដ្ឋអាមេរិកថ្ងៃឈប់សម្រាកនេះត្រូវបានអនុម័តចាប់តាំងពីឆ្នាំ 1937 មកម្ល៉េះដោយនៅតាមបណ្ដាទីក្រុងនានាទូទាំងសហរដ្ឋអាមេរិកទីក្រុង New York គឺជាទីកន្លែងដ៏ធំមួយដែលតែងប្រារព្ធពិធីក្បួនដង្ហែប្រពៃណីដើម្បីទៅដល់ Christopher Columbus ក្បួនដង្ហែដ៏មានប្រជាប្រិយភាពនេះតែងទាក់ទាញវងមហាជនមកពីជិតឆ្ងាយឲ្យមកចូលរួមទស្សនាយ៉ាងច្រើនកកជាធម្មតាសម្រាប់អាកាសធាតុអំណោយផលល្អគ្មានភ្លៀងធ្លាក់ទិវាដង្ហែរំលឹកអ្នករកឃើញទ្វីបអាមេរិកនេះអាចទាក់ទាញវងមហាជនរហូតដល់ជាង 1 លាននាក់ក្រៅពីក្បួនដង្ហែនៅទីក្រុង New York ក៏មានផងដែររូបសំណាក Christopher Columbus តាំងឈរនៅលើសសរមួយកម្ពស់ 23 ម៉ែត្ររូបសំណាកនេះត្រូវបានសាងសង់កាលពីឆ្នាំ 1892 ក្នុងឱកាសបុណ្យខួប 400 ឆ្នាំនៃការមកដល់ទ្វីបអាមេរិករបស់លោក Christopher Columbus ទីកន្លែងនោះត្រូវបានគេផ្សព្វផ្សាយហៅថា Columbus Circle ដែលស្ថិតនៅភាគខាងចុងឧទ្យាន Central Park ដ៏ល្បីឈ្មោះចំណែករូបសំណាកតូចមួយទៀតស្ថិតនៅខាងក្នុងឧទ្យានតែម្ដងបច្ចុប្បន្ននេះដោយសារតែមានវត្តមានក្រុមបាតកោប្រឆាំងនឹងរូបសំណាកទាំងពីរនេះជាពិសេសសកម្មភាពបំផ្លិចបំផ្លាញយកស្នាមពណ៌ក្រហមតំណាងឲ្យឈាមមកជះលើដៃរូបសំណាកសាលាក្រុង New York ក៏បានដាក់ពង្រាយកម្លាំងប៉ូលីសយាមប្រចាំការជុំវិញប្រធានបទ Christopher Columbus នេះសប្តាហ៍នេះមានចលនាពីរកំពុងប្រតិបត្តិគ្នាមកខាងគឺជាក្រុមពលរដ្ឋអាមេរិកដែលមានមោទនភាពចំពោះការមកដល់របស់ Christopher Columbus ពួកគេចាត់ទុកថាការមកដល់ឬការរកឃើញទីអាមេរិកនេះពីសំណាក់ Christopher Columbus កាលពីឆ្នាំ 1492 គឺជាការបើកយុគសករាជថ្មីមួយក្នុងប្រវត្តិសាស្ត្រមនុស្សជាតិហើយសម្រាប់សហគមន៍ជនជាតិអ៊ីតាលីផ្ទាល់តែម្ដងនៅទីក្រុង New York ពួកគេកាន់តែមានមោទនភាពថែមទៀតព្រោះ Christopher Columbus គឺជាអ្នកជំនាញនាវាចរជនជាតិអ៊ីតាលីដែលត្រូវបានស្ដេចអេស្ប៉ាញជួលឲ្យដឹកនាំបេសកកម្មមួយសម្រាប់ពួកគេទិវា Christopher Columbus នេះគឺជាការបង្ហាញអនុភាពដ៏ខ្លាំងសម្បើមសម្រាប់សហគមន៍អ៊ីតាលីទូយ៉ាងដូចជាលោក Bill de Blasio អភិបាលក្រុង New York និងលោក Andrew Cuomo អភិបាលរដ្ឋ New York ទាំងពីរនាក់សុទ្ធតែជាឥស្សរជននយោបាយអាមេរិកមានដើមកំណើតអ៊ីតាលីផ្ទុយទៅវិញមានក្រុមម្ខាងទៀតគឺជាពលរដ្ឋអាមេរិកដែលប្រឆាំងតវ៉ានឹងទិវា Christopher Columbus ក៏ដូចជារូបសំណាក Christopher Columbus នៅតាមទីធ្លាសាធារណៈសម្រាប់មជ្ឈដ្ឋានក្រុមអ្នកតវ៉ាពួកគេចាត់ទុករូបសំណាកទាំងនោះថាជានិមិត្តរូបនៃរបបផ្ទៃសភាពនិងការរើសអើងពូជសាសន៍ទូយ៉ាងដូចជានៅតាមបណ្ដាទីក្រុងប្រមាណជាង10ក្នុងសហរដ្ឋអាមេរិកទិវា Christopher Columbus នេះត្រូវបានលុបចោលជាបណ្ដាហើយជាចំនួនមកវិញពួកគេយកថ្ងៃនេះដើម្បីរំលឹកញាណខណ្ឌដល់ប្រជាជនម្ចាស់ស្រុកពលគឺជនជាតិឥណ្ឌាស្បែកក្រហមដែលបានទទួលរងការកាប់សម្លាប់រង្គាលពីសំណាក់ពួកអឺរ៉ុបស្បែកសសូមបញ្ជាក់ផងដែរថាមុនការមកដល់របស់ Christopher Columbus នៅទីអាមេរិកមានមនុស្សរស់នៅតាំងពីរាប់ម៉ឺនឆ្នាំមកហើយពលគឺឥណ្ឌាស្បែកក្រហមដែលបានធ្វើដំណើរមកពីអាស៊ីទាំងក្រុមប្រឆាំងរូបសំណាកនិងក្រុមគាំទ្ររក្សារូបសំណាកពួកគេបានធ្វើញត្តិប្រឆាំងគ្នាទៅវិញទៅមកនៅលើបណ្ដាញសង្គម Twitter ភាគីទាំងសងខាងបានសរសេរសារបង្ហោះដើម្បីការពារអំណាចអំណាងរៀងៗខ្លួនម្ខាងទាមទារឲ្យខាត់ចង់ឲ្យដករូបសំណាកនេះចេញនិងស្នើឲ្យសាររឿងប្រវត្តិសាស្ត្រអាមេរិកឡើងវិញចំណែកម្ខាងទៀតចង់រក្សារូបសំណាកនេះដើម្បីរំលឹកនិមិត្តរូបប្រវត្តិសាស្ត្រ
ទោះបីជាមានការប្រតិបត្តិគ្នាបែបណាក្តីក៏លោកអភិបាលក្រុងញូវយ៉កនៅមិនទាន់ហ៊ានធ្វើសេចក្តីសម្រេចចិត្តណាមួយនៅឡើយទេគិតមកដល់ពេលនេះគេបានបង្កើតគណៈកម្មការពិសេសមួយក្នុងគោលបំណងសិក្សាអំពីអត្ថន័យនិមិត្តរូបឬបុរិយដ្ឋានដ៏ចម្រូងចម្រាសនេះលទ្ធផលនៃការសិក្សានេះនឹងត្រូវប្រកាសជាសាធារណៈនាដើមខែធ្នូខាងមុខនេះការអូសបន្លាយបែបនេះក៏ជាយុទ្ធសាស្ត្រផងដែររបស់អភិបាលក្រុងញូវយ៉កព្រោះលោកអភិបាលក្រុងញូវយ៉កក៏ចង់រងចាំលទ្ធផលនៃការបោះឆ្នោតអភិបាលក្រុងជាមុនសិនការបោះឆ្នោតក្រុមប្រឹក្សាក្រុងនឹងត្រូវប្រព្រឹត្តទៅនាដើមខែវិច្ឆិកាខាងមុខនេះគូស្វែងយល់ផងដែរថាការខ្វែងគំនិតជុំវិញរូបសំណាកនិងទិវាគ្រីស្តុបកូឡុំនេះក៏មានពាក់ព័ន្ធគ្នាទៅនឹងនិន្នាការទាមទាររុះរើរូបសំណាកអិសរាជជននៅតាមបណ្ដារដ្ឋពាក្យខាងត្បូងអាមេរិកផងដែរទាក់ទងនឹងរឿងរ៉ាវនេះកាលពីប្រមាណខែមុនមានអំពើហិង្សាមួយបានផ្ទុះឡើងនៅទីក្រុង Charlottesville នៃរដ្ឋ Virginia នៅក្នុងហេតុការណ៍នោះក្រុមសាមនិយមជ្រុលឬក្រុមការពារសាសស្បែកសបានធ្វើបាតុកម្មតវ៉ានឹងការរុះរើរូបសំណាករបស់មេបញ្ជាការ Robert Lee មេបញ្ជាការ Robert Lee ត្រូវបានគេស្គាល់ថាជាអ្នកបញ្ជាព្រមឲ្យពួកទេសចរស្បែកខ្មៅមានសិទ្ធិបោះឆ្នោតបើទោះបីជាគាត់បានសុខចិត្តឲ្យគេលុបចោលរបបទេសភាពក៏ដោយទន្ទឹមគ្នានឹងបាតុកម្មនោះគេក៏ឃើញមានបាតុករចេញមុខប្រឆាំងនឹងពួកបាតុករសាមនិយមជ្រុលផងដែរការប៉ះទង្គិចគ្នាយ៉ាងអនាធិបតេយ្យមួយបានកើតឡើងតុល្យភាពនៃអំពើហិង្សានេះគឺបានបណ្ដាលឲ្យមនុស្សស្លាប់ចំនួន3នាក់និងរងរបួសចំនួន35នាក់ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មានតើសារព័ត៌មាននៅក្នុងស្រុកប្រទេសចាប់អារម្មណ៍នឹងប្រធានរឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់វ៉ាសំណប់ដូចតទៅលោកសខេងប្រាប់អាជ្ញាធរឲ្យត្រៀមទប់ស្កាត់ការប៉ុនប៉ងធ្វើបាតកម្មរបស់ CNRP គឺជាចំណងជើងដែលបានចុះផ្សាយនៅលើទំព័រសារព័ត៌មានកាសែតភ្នំពេញប៉ុស្តិ៍សារព័ត៌មានដ៏ល្បីល្បាញរបស់ប្រទេសកម្ពុជាមួយនេះបានសរសេរថាក្រសួងមហាផ្ទៃកាលពីថ្ងៃសុក្រសប្តាហ៍មុនបានបន្តអប់រំមន្ត្រីរបស់ខ្លួនដោយណែនាំអភិបាលខេត្តស្នងការនគរបាលនិងមន្ត្រីនានាឲ្យមានការប្រុងប្រយ័ត្ននិងត្រៀមការពារមិនឲ្យមានការប៉ុនប៉ងធ្វើបាតកម្មណាមួយដែលពួកគេបានសង្ស័យថានឹងកើតមានឡើងនៅពេលលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងត្រូវបាននាំយកមកចូលសវនាការពីបកក្បត់ជាតិកាសែតបានស្រង់ការលើកឡើងនៅក្នុងសិក្ខាសាលាបណ្ដុះបណ្ដាលមួយដោយលោកឧបនាយករដ្ឋមន្ត្រីសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានហៅរឿងរ៉ាវដែលបានកើតឡើងនាពេលថ្មីរបស់គណៈបកសង្គ្រោះជាតិថាជាបដិវត្តពណ៌ដែលបរាជ័យដោយបានបន្ថែមថាការប៉ុនប៉ងណាមួយដើម្បីធ្វើការតវ៉ានិងបដិវត្តពណ៌ត្រូវតែកម្ចាត់ចោលភ្លាមៗដែលជាកំហុសមួយដែលអាជ្ញាធរមិនបានរៀបរៀងប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមិនឲ្យចូលមកក្នុងទីក្រុងភ្នំពេញនៅក្នុងអំឡុងពេលតវ៉ាក្រោយការបោះឆ្នោតជាតិកាលពីឆ្នាំ2013លោកបានថ្លែងថាវាអាចទំនងជាថាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនឹងមកទីក្រុងម្ដងទៀតក្នុងអំឡុងសវនាការលោកកឹមសុខាដែលជាស្ថានភាពមួយដែលត្រូវការពារមិនឲ្យមាននោះទេប៉ុន្តែកាសែតបានស្រង់សម្ដែងអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីមួសុខួរដែលបានថ្លែងថាគណៈបកគ្មានគម្រោងធ្វើការតវ៉ាណាទេដោយសារតែភាគច្រើននៃមន្ត្រីតវ៉ារបស់ខ្លួនបច្ចុប្បន្នកំពុងស្ថិតនៅក្រៅប្រទេសរួមទាំងលោកសុនឆៃប្រធានក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិដែលតែបានចាក់ចេញពីប្រទេសកម្ពុជាកាលពីសប្តាហ៍មុនតែអាចនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី23តុលាលោកស្រីម៉ូសុខួរបានប្រាប់ភ្នំពេញប៉ុស្តិ៍បន្ថែមថាបញ្ហានេះពេលថ្មីនេះបានធ្វើឲ្យអ្នកគ្រប់គ្រងមានក្តីបារម្ភហើយនឹងតាមដានសវនាការរបស់លោកកឹមសុខាដែលនឹងអាចធ្វើឲ្យមានការបង្ក្រាបពីរដ្ឋាភិបាលទៅលើពួកគេការស្មានទុកមុនរបស់រដ្ឋាភិបាលចំពោះបដិវត្តពណ៌បង្ហាញពីការយល់ច្រឡំនេះបើតាមការចុះផ្សាយរបស់អត្ថបទមួយទៀតនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍ដែលបានសរសេរថានៅពេលដែលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកាលពីដើមខែនេះបាននិយាយថាកម្ពុជានឹងសហការជាមួយប្រទេសចិនដើម្បីបង្កើតស្ថាប័នស្រាវជ្រាវមួយដែលហៅថា Think Tank លើបញ្ហាបដិវត្តពណ៌នោះគឺវាហាក់មិនត្រឹមតែបង្ហាញពីការងាកចេញរបស់កម្ពុជាយ៉ាងឆាប់រហ័សពីបទដ្ឋានលទ្ធិប្រជាធិបតេយ្យរបស់លោកខាងលិចប៉ុណ្ណោះទេ
ប៉ុន្តែវាហាក់ស្ដែងឲ្យឃើញពីការយល់ច្រឡំនៃចលនានោះដោយខ្លួនឯងព្រមពេញពោបានសរសេរអត្ថបទមួយនេះតាមបែបវិភាគថាភាពព្រមជឿព្រមជួលបានឈានដល់ចំណុចកំពូលកាលពីដើមខែមុននិងនៅក្នុងខែនេះបន្ទាប់ពីការចាប់ខ្លួនលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងក្រោមការចាប់ប្រកាន់ពីបទក្បត់ជាតិពាក់ព័ន្ធទៅនឹងរឿងរ៉ាវដែលបានចាប់ប្រកាន់ថាលោកកឹមសុខាបានរួមគំនិតជាមួយសហរដ្ឋអាមេរិកដើម្បីបង្កើតបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលប៉ុន្តែទោះជាយ៉ាងណាក៏ដោយការសិក្សាស៊ីជម្រៅមួយអំពីបដិវត្តពណ៌នៅកន្លែងផ្សេងៗបានបង្ហាញអំពីការពិតមួយដែលថាមន្ត្រីកម្ពុជាទំនងដូចជាមិនយល់អំពីបាតុភូតនេះដោយខ្លួនឯងហើយថារដ្ឋាភិបាលកម្ពុជាតែងតែធ្វើការប្រៀបធៀបមិនសមហេតុផលអំពីខ្លួនឯងទៅនឹងរបបផ្ដាច់ការមួយចំនួនទៀតនៅក្នុងសម័យទំនើបនេះជាពិសេសនៅតាមបណ្ដាប្រទេសដែលមានចលនាបែបនេះកើតឡើងជាក់ស្ដែងជាកន្លែងដែលមានការទោសមនស្សឬការមិនពេញចិត្តជាមួយមេដឹកនាំហើយកម្លាំងជំរុញដ៏ខ្លាំងក្លាឲ្យមានចលនានេះគឺជាការចោទប្រកាន់អំពីការលួចបន្លំការបោះឆ្នោតចំណែកកាសែតខ្មែរខាមដែលជាកាសែតដ៏ល្បីមួយទៀតរបស់ប្រទេសកម្ពុជានៅថ្ងៃនេះបានឧទ្ទិសស្ទើរតែពេញមួយទំព័រមុខនៅការរំលឹកឡើងវិញនៃព្រះរាជបូរណីយកិច្ចរបស់អតីតព្រះមហាក្សត្រព្រះបរមរដ្ឋនកោដ្ឋនរោត្តមសីហនុពីឆ្នាំ1922ដល់ឆ្នាំ2012ខ្មែរថាបានដាក់រូបភាពព្រះបរមរូបរបស់ព្រះករុណាព្រះបរមរដ្ឋនកោដ្ឋក្នុងព្រះកាយសង្រួមទឹកព្រះតីបង្ហាញពីភាពស្ងប់សុខខណៈដែលមន្ត្រីអ្នកមុខអ្នកការមកពីគ្រប់ស្ថាប័នរដ្ឋនានាបានចូលទៅដាក់កម្រងផ្កាអមដោយកងកិត្តិយសត្រៃតបនៃព្រះរាជាណាចក្រកម្ពុជាដែលពិធីនេះត្រូវបានរៀបចំធ្វើឡើងនៅលើសួនច្បារស្ថិតនៅទីខាងកើតនៃវិមានឯករាជ្យបើតាមខ្មែរថានេះគឺជាការប្រពខួប5ឆ្នាំហើយនៃការយាងសោយទីវង្គតរបស់ព្រះករុណាព្រះបាទនរោត្តមសីហនុដែលប្រជារាស្ត្រនិងមន្ត្រីរាជការបានបង្ហាញការគោរពចំពោះព្រះអង្គដែលជាអ្នកដើរតួដ៏សំខាន់បំផុតនៃប្រវត្តិសាស្ត្រកម្ពុជានាពេលបច្ចុប្បន្ននេះភ្ជាប់ជាមួយនឹងរឿងសម្ដេចព្រះនរោត្តមសីហនុខ្មែរថាក៏បានដាក់ចំណងជើងរឿងតូចមួយទៀតដោយបានលើកឡើងពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងសប្តាហ៍នេះដោយបានរំលឹកឡើងវិញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថាបើគ្មានរូបលោកនិងសម្ដេចព្រះនរោត្តមសីហនុតើនឹងមានកិច្ចព្រមព្រៀងសន្តិភាពនេះកើតឡើងដែរឬទេការថ្លែងរំលឹករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយសារតែនៅសប្តាហ៍នេះគឺជាខួបលើកទី27នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8បទយូហ្គាសកម្មភាពចោលឆក់កាបូបតាមផ្លូវនៅតែបន្តកើតមានជារៀងរាល់ថ្ងៃជនរងគ្រោះដោយសារចោលឆក់ពេលធ្វើដំណើរតាមម៉ូតូភាគច្រើនបានធ្លាក់ពីលើម៉ូតូបោកក្បាលស្លាប់របួសធ្ងន់អស់ទ្រព្យសម្បត្តិនៅភ្នំពេញពលរដ្ឋភ័យព្រួយរឿងចោលឆក់កាបូបនេះជាច្រើនខែឆ្នាំមកហើយសូមអញ្ជើញស្ដាប់បញ្ជាការរបស់អឹមណាវិនដូចតទៅកាលពីខ្ញុំជិះខ្ញុំស្គាយកាបូបខ្ញុំប្រឈៀងប្រឆិតចេះចិនពតចេះកាបូបខ្ញុំធ្វើអត់មើលដល់ពេលខ្ញុំជិះមកខ្ញុំជិះធម្មតាដូចថាយើងមានការប្រុងប្រយ័ត្នដែរប៉ុន្តែគាត់ថាខ្ញុំជិះតែអញ្ចឹងឯងដល់ពេលគាត់មកយើងឃើញគាត់មកដល់ចិត្តគៀកយើងហើយបើដល់គៀកយើងហើយយើងក៏ស្មានតែមនុស្សល្អដូចគ្នាយើងអត់ដឹងថាគាត់ទីចោលឯងព្រោះគាត់ស៊ីពាក់ស្អាតណាមកដល់គាត់ចាក់ទាញកញ្ឆក់យើងទៅតែម្ដងដល់កញ្ឆក់ទៅគាត់យកអត់បានទេប៉ុន្តែខ្ញុំដួលបោកទៅនឹងខ្នល់ប៉ុន្តែខ្ញុំពាក់មួកសុវត្ថិភាពអីធម្មតាការពារអញ្ចឹងជាសំណាងដែលគាត់បានពាក់មួកសុវត្ថិភាពបើគ្មានមួកសុវត្ថិភាពគាត់នឹងអាចជួបគ្រោះថ្នាក់ធ្ងន់ធ្ងរជាងនេះគាត់ជាជនរងគ្រោះម្នាក់ដែលត្រូវបានចោទឆក់កាបូបនៅលើដងផ្លូវក្នុងរាជធានីភ្នំពេញនេះជាស្ត្រីវ័យកណ្ដាលនិងជាមន្ត្រីរាជការផងគាត់បានជួបឧបទ្ទហេតុនេះនៅប្រមាណខែមុននេះរបួសលើខ្លួនគាត់នៅមិនទាន់ជាសះស្បើយស្រួលបួសផងនៅពេលនេះបួសបោកនឹងថ្នល់ឯនេះដៃខ្ញុំក៏បាត់ស្នាមផងដោយសារការដែលគាត់ទាញកត្រាក់ហ្នឹងនេះអញ្ចឹងបានថាវាពិបាកនឹងស្មានដែរព្រោះថាយើងជិះហោហែមកដូចគ្នាក៏ប៉ុន្តែដល់ពេលគាត់មកដោះគៀកយើងក៏ចាប់ឆក់វឹងតែម្ដងហើយយើងមិននឹកស្មានថាគាត់ជាចោលដល់ជិះ2នាក់អូនកាលពេលដែលនេះហ្នឹងគាត់ជិះម៉ូតូ1-2នាក់ហើយគាត់ជិះច្រើនណាម៉ូតូខ្ញុំក៏មិនសូវចាំសេរីដែរប៉ុន្តែគាត់ថាសេរីតែម៉ូតូទូចពួក Icon ណាចាគាត់ជិះហើយគាត់ឆក់វឹងយើងដួលទៅគាត់ទៅ
ជីទៅបាត់ទៅណាគេខ្ញុំដួលទៅមានឡានតាក់ស៊ីមួយមកពីក្រោយខ្ញុំហ្នឹងណាគាត់ក៏ចុះជួយមើលអីអញ្ចឹងទៅហើយអ្នកជិតខាងហ្នឹងគេចេញមកជួយលើកយើងអញ្ចឹងណាថាចាងើបអត់រួចអញ្ចឹងណាគាត់ជួយហ្នឹងប៉ុន្តែចោលពីចោលវាគេចទៅបាត់ទៅសកម្មភាពចោលឆក់កាបូបតាមដងផ្លូវបានកំពុងខ្លាយជាក្តីបារម្ភសម្រាប់អ្នកធ្វើដំណើរតាមម៉ូតូនៅក្នុងទីក្រុងភ្នំពេញសកម្មភាពចោលឆក់កាបូបអ្នកជិះម៉ូតូនេះបានកើតឡើងប៉ុន្មានឆ្នាំមកហើយវាពិបាកថាដែរហ្នឹងហើយគាត់ទៅជួយហ្នឹងហើយតែឥឡូវវាមានច្រើនអូនព្រោះថាយើងប្រយ័ត្នជាតែប្រយ័ត្នហើយប៉ុន្តែយើងនិយាយថាខ្ញុំជំរាបអញ្ចឹងថាយើងមិនដឹងថាគាត់ជាចោលឬមិនចោលព្រោះគាត់ស្លៀកពាក់ស្អាតដូចតែយើងដែរចាហើយគាត់មកគាត់ធ្វើសកម្មភាពភ្លាមយើងក៏អត់ដឹងនេះដែរភ្លាមអញ្ចឹងណាកន្លែងស្ងាត់ឬក៏កន្លែងអីដែរចោលធ្វើសកម្មភាគច្រើនកន្លែងស្ងាត់ឯពីថតខ្ញុំហ្នឹងស្ងាត់អូនម៉ោងប្រហែលជា6ជាងជិត7ហើយដោយសារខ្ញុំចេញពីហាត់ប្រាណទៅហ្នឹងហើយខ្ញុំជិះនៅគៀនវត្តទូតពូចាគៀនវត្តខាងលិចបងស្រីអាចថាសំណាងដែរដែលអត់មានគូស្នាក់អីចានៅគាត់ថាលាត់ដៃហើយនឹងត្រូវក្បាលជង្គង់ដោយសារម៉ូតូស្កតណាយើងដួលទៅអាខ្លួនយើងទៅដូចយើងហែគោកទៅណាដៃយើងទៅកោសក្នុងថ្នល់ហ្នឹងតែម៉ូតូស្កតជើងទៅបានអ្នកជិតខាងហើយនឹងប្អូនម្នាក់រត់តាក់ស៊ីហ្នឹងគាត់ថាឃើញដែរឃើញពីក្រោយតែគាត់ស្រែកមិនកាត់គាត់ជិះក្នុងឡានតាក់ស៊ីណាចោលឆក់កាបូបបានធ្វើឲ្យជនរងគ្រោះរបួសបាត់បង់ជីវិតអស់ទ្រព្យសម្បត្តិហើយជាទូទៅសកម្មភាពនេះបានធ្វើឲ្យពលរដ្ឋគ្មានសុវត្ថិភាពក្នុងចិត្តនៅពេលធ្វើដំណើរលើដងផ្លូវបញ្ហានេះត្រូវបានគេមើលឃើញថាជាបញ្ហានៅក្នុងសង្គមនៅក្នុងការធ្វើដំណើររបស់ពលរដ្ឋបន្ទាប់ពីករណីគ្រោះថ្នាក់ចរាចរណ៍ដែលគ្រប់គ្នាបានខ្លាចរអានោះមកត្រូវរបួសច្រើនព្រោះអីការពីថ្ងៃទី2គាត់ជាជនរងគ្រោះម្នាក់ទៀតដែលត្រូវចោលឆក់កាបូបដែរនៅពេលដែលគាត់ធ្វើដំណើរតាមម៉ូតូហើយជិះពីក្រោយក្មួយរបស់គាត់ជាអ្នកលុបនោះមុននឹងចូលដល់សាច់រឿងរបស់គាត់ក៏បានឲ្យដឹងថានៅក្បែរផ្ទះរបស់គាត់នៅប៉ុន្មានថ្ងៃមុននេះមានស្ត្រីម្នាក់ទើបតែស្លាប់ដោយសារតែរងរបួសដោយសារតែចោលឆក់កាបូបនេះដែរគាត់បាននិយាយថាស្ត្រីនោះត្រូវបានរងរបួសធ្ងន់ធ្ងរហើយក្រុមគ្រួសារបានព្យាយាមព្យាបាលអស់ពេលប៉ុន្មានខែមកហើយក៏ប៉ុន្តែនៅទីបញ្ចប់គាត់ត្រូវតែបាត់បង់ជីវិតដោយសារតែរបួសធ្ងន់ធ្ងរពេកគាត់ធ្វើបន់ហើយនោះទៀងពីក្រោយភីហ្មងហាក់ទុំប្រហែលខែគាត់ឈឺរ៉ាំរ៉ៃឲ្យគេអ្នកមានមកគេទៅពេទ្យវៀតណាមទៅអីណាចាបន្ថែមពីនេះសូមស្ដាប់ការរៀបរាប់របស់គាត់ជាករណីខ្លួនគាត់ផ្ទាល់ដែលគាត់បានជួបគ្រោះថ្នាក់ដោយសារតែចោលឆក់កាបូបនេះដែរនោះក្នុងកាបូបហ្នឹងមានលុយ900ហើយនឹងបតោអង្គហើយកវលចាហើយនឹងប្រដាប់ដាធ្វើការមានតាំងពីការប៉ុន្តែការចាស់ដែរទេចាឯកសារមួយចំនួនដល់មកដល់អានេះកន្លែងមុខក្រសួងដែនដីនគររូបនីយកម្មនេះម៉ោង6កន្លះគាត់ឆក់ដោយដូចថាបងអត់បានដឹងថាមានចោលឆក់មានគេតាមក្រៅដឹងឆក់ពីមុខទៀតបើសិនទីពេលនោះឆក់ពីក្រៅខ្ញុំត្រូវសាប់ហើយមើលទៅពួកអីកាបូបហ្នឹងគឺថាអត់មានស្វីទេកាបូបពីរៀងដូចផ្លែលពៅអញ្ចឹងតាមជាប់ចេះអាក្មួយដប់ជីពីក្រោយក្មួយដប់តែមកដល់កន្លែងមុខនគរដែនដីរូបនីយកម្មហ្នឹងវាឆក់ហ្មងចាក់ឆក់គ្នាវា2នាក់អាមួយទាំងឆក់ហ្នឹងគឺរៀងចាស់អាមួយក្មេងជាអ្នកដប់ហើយម៉ូតូវាឡើងកាចាស់ហ្នឹងអាសងពណ៌ខ្មៅឆក់ទៅឆក់មកដូចជាស្គាល់ស្លឹងមុខគ្នាអញ្ចឹងវាដូចអត់ញឹមជាមួយយើងហើយអ្នកដំណើរជំនាញគ្នាទេក៏អត់ហ៊ានជួយយើងដែរទាញគ្នាយូរចាទាញជាប់3 4ដងអញ្ចឹងខ្ញុំគិតថាចង់អស់លេសស្មាទៅបរោយទៅព្រុសជង្គង់ទៅប៉ុណ្ណេះហើយអាដៃនេះគឺចាប់ទាញតែអត់របួសអីទេប៉ុន្តែគាត់ថាចាប់ឈឺតិចដែរតែមុខស្បែកទាំងអស់ជន់ទាំងអស់ពលរដ្ឋនៅភ្នំពេញចង់ឃើញអាជ្ញាធរចាត់វិធានការករណីនេះឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ភាពកក់ក្ដៅនិងសុវត្ថិភាពក្នុងការធ្វើដំណើររបស់ពលរដ្ឋនៅក្នុងទីក្រុងនេះចឹងបានថាមីងពីថ្ងៃនេះទៅគឺថាឲ្យតែឃើញអ្នកណាស្គីអីជិះចិត្តគ្នាមីងជិះឡានមែនប៉ុន្តែបើក៏មិនឡាននាងប្រយ័ត្នកាបូបនាងខ្លាចអានេះគេមកវប់ស្ពាយខ្ញុំឃើញក្មេងក៏មានដែរស្ពាយអាស្ពាយហ្នឹងហើយច្រើនបាត់បង់ជីវិតណាចាមិនមែនរស់សម្ងគឺថាមកថាមានគ្នាគឺយើងការអញ្ចឹងហ្នឹងពាក់នឹងកកឲ្យទៅដល់ចាស
ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះជិតឈានដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់ខ្ញុំសូមជម្រាបជូនព័ត៌មានសម្រាប់ព្រឹកនេះឡើងវិញពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះបាទនរោត្តមសីហនុគម្រប់ខួប5ឆ្នាំនៅឆ្នាំនេះត្រូវបានប្រារព្ធធ្វើឡើងដូចរៀងរាល់ឆ្នាំដែរស្ថាប័នជាតិរួមទាំងថ្នាក់ដឹកនាំកម្ពុជាព្រឹទ្ធសភាអរដ្ឋសភានិងរដ្ឋាភិបាលគ្រប់ក្រសួងមន្ទីរបានដាក់វេនគ្នាដើម្បីគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនៅវិមានតម្កល់ព្រះបរមរូបខាងកើតវិមានឯករាជ្យនៅព្រឹកថ្ងៃទី15ខែតុលាម្សិលមិញលោកសខេងបានប្រាប់អាជ្ញាធរឲ្យត្រៀមទប់ស្កាត់ការប៉ុនប៉ងធ្វើបាតកម្មរបស់គណៈបកប្រឆាំងនេះបើតាមកាសែតក្នុងស្រុកក្រសួងមហាផ្ទៃកាលពីថ្ងៃសុក្របានបន្តអប់រំមន្ត្រីរបស់ខ្លួនដោយណែនាំអភិបាលខេត្តស្នងការខេត្តនិងមន្ត្រីនានាឲ្យមានការប្រុងប្រយ័ត្ននិងត្រៀមការពារមិនឲ្យមានការប៉ុនប៉ងធ្វើបាតកម្មណាមួយដែលគេសង្ស័យថានឹងកើតឡើងនៅពេលលោកកឹមសុខាមានដឹកនាំគណៈបកប្រឆាំងត្រូវនាំយកមកចូលសវនកម្មពីបាត់ក្បត់ជាតិនេះបើតាមការចុះផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះគណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភានៅព្រឹកថ្ងៃច័ន្ទទី16ខែតុលានេះនឹងបន្តពិភាក្សាលើវិសោធនកម្មច្បាប់ចំនួន4ដែលស្នើដោយក្រុមតំណាងរាស្ត្ររបស់គណៈបកកណ្ដាលអំណាចនេះបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកសូមជំរាបជូនថាច្បាប់ទាំង4ដែលគ្រោងធ្វើវិសោធនកម្មអាចនឹងឈានទៅបែងចែកអាសនៈរបស់គណៈបកដែលត្រូវរំលាយទៅឲ្យគណៈបកផ្សេងទៀតខណៈដែលគណៈបកប្រឆាំងកំពុងតែរងបណ្ដឹងរំលាយនៅតុលាការកំពូលច្បាប់ទាំង4នោះរួមមានវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងប្រសិទ្ធភាពច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌចាប់ពីថ្ងៃទី15ខែតុលាម្សិលមិញតទៅប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវនិងស្ពានព្រែកភ្នៅមិនតម្រូវឲ្យបង់ប្រាក់ទៀតនោះឡើយអភិបាលរាជធានីភ្នំពេញនិងរដ្ឋមន្ត្រីក្រសួងសាធារណការនៅរសៀលម្សិលមិញបានចូលរួមក្នុងពិធីទទួលស្ពានព្រែកភ្នៅពីក្រុមហ៊ុនអុកញ៉ាលីយ៉ុងផាត់គឺបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាបានសម្រេចទិញផ្លូវនិងស្ពាននោះមកគ្រប់គ្រងវិញនៅថ្ងៃអាទិត្យទី15តុលាម្សិលមិញអតីតបេក្ខនារីប្រធានាធិបតីអាមេរិកមកពីបកប្រជាធិបតេយ្យលោកស្រី Hillary Clinton បានបង្ហាញទស្សនៈរបស់លោកស្រីជុំវិញការផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីអឺរ៉ុបនៅខែមិនិនាឆ្នាំ2019សម្រាប់លោកស្រីប្រសិនបើឡុងមិនអាចរកឃើញកិច្ចព្រមព្រៀងជាមួយសហភាពអឺរ៉ុបទេនោះអង់គ្លេសនឹងជួបភាពរំខានខ្លាំងមែនទែននៅក្នុងប្រទេសហ្វីលីពីនកងទ័ពបានប្រកាសដឹងនៅថ្ងៃអាទិត្យទី15តុលាម្សិលមិញថាប្រតិបត្តិការសឹកដែលបានចាប់ផ្ដើមតាំងពីថ្ងៃទី23ឧសភាដើម្បីរំដោះក្រុងម៉ារាវីពីកណ្ដាប់ដៃពួកជីហាតបានបណ្ដាលឲ្យមានមនុស្សស្លាប់ជាង 1000 នាក់ជាថ្មីម្ដងទៀតសេចក្តីប្រកាសរបស់កងទ័ពបានកំណត់យកថ្ងៃអាទិត្យទី15តុលាជាថ្ងៃចុងក្រោយដើម្បីគាស់រំលើងពួកជីហាតទាំងអស់ចេញពីម៉ារាវីដែលជាក្រុងប្រជុំជនទី4របស់ប្រទេសហ្វីលីពីនប៉ែកខាងត្បូងនៅថ្ងៃអាទិត្យទី15តុលាថ្នាក់ដឹកនាំក្នុងស្រុកមួយនៃប្រទេសបង់ក្លាដេសដែលបានប្រកាសឲ្យដឹងពីការពង្រឹងសន្តិសុខនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសឥណ្ឌានៅប៉ែកខាងលិចគោលដៅគឺដើម្បីទប់ស្កាត់លំហូរជាយថាហេតុនៃជនជាតិភាគតិចរ៉ូហីញ៉ាពីប្រទេសឥណ្ឌាដែលបានប្រកាសឲ្យដឹងនាខែសីហាកន្លងទៅថ្មីនេះថាខ្លួនត្រៀមខ្លួននឹងបញ្ជូនពួករ៉ូហីញ៉ាទាំងអស់ទៅកាន់ប្រទេសបង់ក្លាដេសបូករួមទាំងពួករ៉ូហីញ៉ាដែលឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនទើបបានចុះឈ្មោះទទួលស្គាល់ជាជនភៀសខ្លួនផងដែរនៅថ្ងៃអាទិត្យទី15តុលាមានជនជាតិអូទ្រីសប្រមាណជា6,400,000 នាក់ត្រូវបានគេអញ្ជើញឲ្យចូលរួមបោះឆ្នោតសភាមុនកាលកំណត់ដើម្បីជ្រើសរើសតំណាងរាស្ត្រនិងប្រមុខរដ្ឋាភិបាលថ្មីរូបនាយករដ្ឋមន្ត្រីថ្មីដែលជៀសមិនរួចពីការបង្កើតរដ្ឋាភិបាលថ្មីដោយត្រូវជ្រើសរើសគណៈបកមួយធ្វើជាដៃគូគណៈបកអភិរក្សនិយមកំពុងនាំមុខគណៈបកស្ដាំនិយមជ្រុលនិងគណៈបកសង្គមប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតនេះលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកនាងតាំងពីដើមរហូតដល់ចប់លោកអ្នកនាងបានស្ដាប់កម្មវិធីព័ត៌មានខ្លីនៅវេលាម៉ោង 8:30 នាទីរហូតដល់ម៉ោង 11:30 នាទីព្រឹកចាប់ពីវេលាម៉ោង 1 រហូតដល់ម៉ោង 2 រសៀលលោកអ្នកនាងបានស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងដែលជាការរៀបចំជូននៃខ្ញុំបាទខ្ញុំសូមអរគុណសីហាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសឿងភិរៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា